الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته Jeng alhamdulillah tiai perlu kan syukur kepada Allah Subhanahu wa taala. Da Allah Subhanahu wa taala petah umur tiga tu bi ka home to la majlis ilmu wah tiai ta nak ai. Ni nanti ai husmi yang berjemaah tam ka dan spi umur nak ai tiai hu to la ramlek ka mekan dia mereng ku kuasa daripada Allah ia mengenai makhluk Allah dan Allah Subhanahu taala angka dari nyu ke kumcing tepi makhluk ni nang sangkem la pu dah nak ka kan daripada tirai sangkem la hum la atan hu faidah semua tirai dia kumpang dan pe pe nak ke dia pang pro dia mui nau pepiksa rviang nica titik របស់ថ្ងៃដើម្បីពេលអះលីគ្រូសាស្ត្ររបស់ថ្ងៃដែលតោទីសាងដែលផងកាត់ហូយល់អោតានហូថាអោតានហូម៉ាត់អោមើលរឿងថ្ងៃតតលំងនេះតាំងពីនេះនៅសង្គមនៅថ្ងៃទី2កៅអពីលហូប៉ាំងទាំងថោបនោះគឺទើបយករំលឹកអះលីគ្រូសាស្ត្ររបស់ថ្ងៃទីសាងទេដើម្បីពេលផងកាត់ថោតានយល់អគិគំពោលែអគិគំពោមយាយនិនបានយកបះណាតតណាគេយារទៅប៉ាំងអេងទីឯងទីអាម៉ានអេងទីឯងពុកគ្រូសាទីឯងទុទីឯងនឹកចោទីឯងតពុំពងយើដែលញូកាថោតនកម្មិតមើលគំពោកកួសស្អានពុខ្លាំងខ្លាពុណេះនីរបស់អល្លោះសុបហានវតាឡាធម្មគឺកាទុនយាតធម្មគឺកាអក្រតិអូផងកាត់កោគេត្រៀមរូបស័កដើម្បីព្រឹងងាក់ដែលកាកសៀមសៀមសម្រាប់រូបកាត់នៅតាមឡាយអក្រតិអូការីតែបើសិនចេះថ្ងៃបើហោរំលឹកផងកាត់ដាស់ទីនកាត់មិនតាមដហានពូដាស់ទីនរបស់ថ្ងៃណាតាកាត់កាត់អាចចាប់ហោតាកាត់អាចយល់ហោតាកាត់អនុវត្តហោនេះពេលនោះជាមុនពេលកាត់ឱកាសមិនអោតាកាត់ឱកាសថាអោតាកាត់ឱកាសយល់អោឥឡូវថ្ងៃកោបះឡាអភិយៈដែលថ្ងៃចែកចាយអិលមូនរបស់ថ្ងៃណតាគូសាររបស់ថ្ងៃឬក៏ណតាជីរ៉ុនជីរ៉ុនរបស់ថ្ងៃដែលកាត់ហូមែអូឥឡូវសាត់ថ្លោទេថ្ងៃហូរំលឹកបែកមកយើងសូរ៉ាសូរ៉ាយ៉ាងគេថ្លោទេإن أعطينا سورة الكسر يعني سورة الكسر ini جهاسا سورة الملك وسط نحن كسر كي جهاسا قرام جهاسا سرح لبوغ الله سبحانه وتعالى بجيب بين نبي دي محمد صلى الله عليه وسلم لتلاتي تم جيب مرسا كسر لو يو لأ مبوغ يتكي تم جهاسا سرح نحن جيب سرح كسر نحن كم يو لأ ميطاسي كي لأ بيكم غاية أكيراتي Allah Subhanahu wa taala ke umat ket
បោះស្កាស់ពីរទៀតហ្នឹងគឺមិនតើលោលោកែវច្បានដែលពីវាចេះពីញុំច្រមញុំហ្នឹងឯទីនេះគឺរឿងបច្ចតក់ឡាអមត់នៅពីរទៀតមហាមត់នេះណាអង្គបោះអ្នកមត់អែខ្សះកោសោ12បោះកែវបុកសៀមគឺទំពីនេះពីតៅមើលគួយជាងបោះសៀមទៅជាងឥណ្ឌូនេស៊ីតក់ឡាឡាគេហ្នឹងអាគេសៀមគឺកែវតែសៀមគឺរបស់អែស្កាស់នៅពីនេះគឺតក់ឡាហ្នឹងណាគឺអាតាមគឺទៅថាលែទំពីនេះគឺជាកែវជាច្បានដើម្បីនេះជារកអមតពីតែនេះចោអាកសតញុំនេះអានឹងថ្ងៃនេះទៀតមកបងសូរ៉ះអាសាសូរ៉ះកែងញុសូរ៉ះអលអលម៉ាអ៊ូនយ៉ាអានសូរ៉ះអលម៉ាអ៊ូនអតឡាកុំយ៉ាមកងងាកុំបឡាអូកមែសមុំតែងាកុំអៀកក្លានុំទីអសមុំតែងាកុំអៀកតកទាំងងងកាន់តំណអោហូបខៀងអាចំណេចំណុកបតាល់អាហារពេលគេយកបឹងអោលួយតអីពើលួយណាន់តែនេះងគេនេះកោអោគូសាគេមិនយ៉ាងតែតែអាយើយ៉ាងតែពុទ្ធចេះយើកោកោអូកៃមិនសិនញោមបន្តយតាលែបោលែពើចំណាយវ៉ហើលំពីហើក៏ស្នាំងតែវិវិក៏ណាគេចំណាយលំពីស្នាំងហូបតែហូបខ្យាគេចំណាយតែពេលប៉ោញប៉ោញសក់នៅព្រះទីនេះកាន់ព្រះទីនេះគេចំណាយអវិញ្ញាណយើទៅថាលទ្ធិនេះចំណាយពេលគូទៅកាន់នេះញ៉ាសៀមយើងទៅចំណាយពេលធំទៅហៅទេវាទៅហៅយាយហើយគេក៏ចំណាយ4គេស្នាំងគេទៅហៅយើងព្រិចព្រិចទីទូអោយើតែពេលញ៉ាហៅអោញ៉ាតោអស៊ីតស្កាក់នេះទៅស្នឹងហាឡានេះស្នឹងហាឡាសានេះយ៉ាងគេមើលទៅបាយចាច់សាំងម៉ូតូពំនុប្រតែគេកាក់ស្នឹងបែបយ៉ាងតែពេលញ៉ាប្រកាយហងទីស្នឹងហោះអាកោពេលឡាសានេះគេក៏ប្រមឺប៉ោញ៉ាំស្មោតែហូបលោកលាសាតែសក់មួយលាសានឹងកងយើតែកតាគេហូបលោកលាសាគេសក់អស់មួយលាសានឹងណាតែសក់អបោតបាកងមិនបែរតែហូបលាសាតែសក់មួយបានញ៉ាំស្មោហូបលោកលាសាតែសក់មួយលាសានេះតិចយើយកប៉ខែគិតណៃមឹងងឹងចំនួនអ៊ីម៉ានរបស់ថ្ងៃចំណាយចាយតកៃតបីគុណភាពយូរតែកោយកផ្សាយតបីទៅលោនេះគេមានហូបលោកលាសាបើថ្ងៃពេលអបោតបាឬក៏លាសាញ៉ាំលូចបើមើបោនេះតែពេលញ៉ាំតកៃទីមតាទេយាយយាអាគេកំពងអ៊ីមទីងម៉ោងកំពងដើតែពីមនតកណោះនេះច្បាប់បរិមាញយួលឯណានេះនេះគេកូចំណាយពេលញោតកៃពញចំណាយអន្តើមើងទៀបអាយុរបស់ញុញស្មោមអន្តើពេលញោកញ្ញាទីចកញើហ្នឹងឯងទីករបស់អូកៅអូយ៉ាងហោកកាលាប្រែលោះយ៉ាងតាអាយយ៉ាងគេយើព្រោះទីកែតងអត់ទីកែសិនខៀមមិនអូខេនេះដាក់ម្យ៉ាតាមិតបែបអាចប្រត់មិនទេគង់ម្យ៉ាកងញើគឺនេះមិនទេពេលពេលអងអងបែកកូអានបបះណាសិទ្ធិកៈលំតកតមតាស់មុខវិជាតបសិទ្ធិកូអានរបស់ថ្ងៃនេះណាអានេះជាចកបែកទុយកាសិទ្ធិកៈនោះដើម្បីបបះណាកូអានយកថ្ងៃទៅកតាំងអាទិត្យអាទិត្យទីហោដែលបែកអូកូអានណាសោះមិនហោដែលរចអាហោដែលទុយកូអានហោដែលបើកូអានបែកអូនេះទៅកំលែអាទិត្យហោអាសោះនេះកោហួយណាណាដើម្បីបច្ចុប្បន្នរបស់ថ្ងៃនេះញ៉ោមលែងសើមហងពុណអល់ឡោះសុបហានវតាឡាហ្គៃឡាបតសោះហាប់លានសោះហាប់លានសោះហាប់លានសោះយឡន្ទូនទូនក៏ទំយះកំពន់ថ្ងៃនេះតែប៉ាំងមែននេះថ្ងៃនេះទីប៉ាំងយើទៅប្រែកែយ៉ាងហោណាទឹកក៏ហូតថ្ងៃភ្លក់រសជាតិកូតអានអាបាំងកែលើនោះវ៉ែអាតោហាប់លោះកែគេយកវេននេះយកទៀងអូជូកអាទឹកតាមអាបាំងលែនណាជូកអាផ្លោះកែតាមបាំងអានេះខ្ញុំសង្ឃឹមដែរអាទឹកអាតោផ្លោះកែនេះអោអងហូប្រែកពុកនោះអល់ឡោះមើលប៉ះណាគេអាប៉ះប៉ះណាអាប៉ះសៀមគឺអាប៉ះកូតអាននេះ
អាកាលម៉ាស់ខ្ញុំណាបានណាប្លោះពីដែលនឹងនៅទីប៉ះស្រស់ស្រស់នេះគេណាបិស្មិលឡាហ៍រ៉ហ្មានរ៉ាហ៊ីមនេះយកប្លោះកាលម៉ាស់យកប្លោះបកោះគេបានណាយកអូតូសៀមកើណោះវ៉ាឡាម៉ាសាសៀមកើខ្ញុំតែប្លោះទំសៀមកើទៅមិនគេឧទាហរណ៍តែថ្ងៃនេះហោសាសៀមយើទៅបងចែកលំនឹងណាញោប្លោះសៀមកើទៅម៉ាសាណាណាអូអញ្ចឹងយកមិនខំពីអល់ឡោះស៊ុបហានតាឡាកិនមរះមរះមកទីងក់ទីទៅពីកោទីងក់រាងកងឧសាយ៉ាងកងខិនបែបពុទ្ធអល់ឡោះតាឡាបតុលគឺអត់តាប្រែមរះមរះទៅទៅណានណែនេះទីយកកបែណាអូឌូប៊ីឡាហ៊មីណាឆៃតានីររ៉ជីមبسم الله الرحمن الرحيم أرأيت الذي يكذب بالدين فذلك الذي يدعو اليتيمولا يحض على طعام المسكين فويل للمصلين الذين هم عن صلاتهم ساهونالذين هم يراءون ويمنعون الماعون الحمد لله จริงๆเฮาปานามอัลเลาะห์ซุบฮานะฮูวะตะอาลาเยอะฮะเกอุตะเปะปกลูอัลเลาะห์ตะอาลาลำกุรอานมะกะนี่อัลฮัมดุลิลลาห์จึงซูเราะห์อัลมาอูนีAllah Subhanahu wa taala patuan nyo to diplai diplai Makkah dan jumnun ayat ke tu ayat jumnun ayat ke mata tu ayat dan tiba prai terus tu araaita allazi yukazzibu bittin jeung pole nan ka hae hoi Muhammad boh oke yang kong ho ingkar ho kumlahហងហកៃប្លាសានយានីកែខ្ញុំអត់ទេហើយបោះគេហើយមូហាម៉ាត់យ៉ាងគង់យុទ្ធកំឡាស់យ៉ាងគង់យុទ្ធប្រឆាំងយ៉ាងគង់ពំជីអូហើយគេអាហើយខ្ញុំអត់ទេបោះសួរប្រពោខានទេវើលះហើយយ៉ាងគង់កំឡាស់ឲ្យខ្ញុំបានផងណៃហ្វាដាលីកលឡាឌីយាឌូអ៊ុលយាទីមផងគេគង់កំឡាស់ឲ្យខ្ញុំបានហោពំជីអោកែជំនុំជំរះលះហោមតែសៀមគឺអល់ឡោះតាឡាជំនុំជំរះអោណាផងណៃម៉ាកានិនយើរាងកងយូក្លាលើនៅមន្តុយតែអងបាច់ច្បាស់គង់ទៅថាលះហៃអោគេហៃក៏បឡៅក៏មែនហៃក៏ពំជីអោក៏មែនអល់ឡោះតាឡាពេតកាត់អោណាពើងាក់សៀមអោណាហៃអូគុនណាផោលះរាងកាហ្វេកុសយ៉ាងទៀតអមែនហ៎គឺផងកាកងក្លាលើនៅអំទុយកាអំទុយមិនថាហូមែមើអតកតាហូតាអាយអូខេហកបងកបោះវៃទុយទុយឋានៈសាក់របស់អំទុយដាក់អល់តាឡាប្រៃញូហូលឹមទុនយាយណាម៉ៃ
ស្វីហងប្រែតែបោះញូប្រោះបោះតែចាក់យាទីហើយងាយអើពើធ្វើលំទួយក្នុងប្រែញូតលំផ្លែអំពុកអំកែហើយនេះតែបោះទីតាប្រោះហើយស្នឹងលែងបើញូមែនមើលអោញូតែអាយអោញូកានញូបោះអោគេអស់សោះញូមទួយហុកមួយស្លាមួយគេសោះញូស្មីអស់សោះតើផងថ្ងៃយ៉ាងកុថៃលំមូនេះយ៉ាងកុញ្ញានេះយ៉ាងកុសមត្ថភាពនេះអៀញូមួយញូនេះអៀហងយាបើអៀគ្រាន់តែអាយលំទួយគេណាស់ញៀនអោនេះអាម៉ាក់ញូនេះពីមួយអត់ដឹងសានលានបុកដឹងសានយងអត់តែដេះនិនយើឬក៏ទៀបទៅអូញូនេះហូមែនមួយអូកោយទៅងាក់មកហៅព្រះខ្ញុំញូនេះខាន់អាអូក៏ទៅដល់ផ្លាច់សានសានផ្លាច់ខាន់អាព្រះខ្ញុំឬក៏ញូនោះហៅកម្មអិនអូញូអបសលក៏ទៅអិនញូក៏ទៅដល់ព្រះសមត្ថីបរិងញូព្រះញូខំស្មៀងព្រះខំងាក់មកព្រះខំបែអ៊ីអីបើអានអល់ឡោះសុបានតាឡាព្រះញូនឹងទុយបោះសាក់តែទីឯតងកានេះឯងតើមងហៅតងញូទៅក៏ព្រះញូទុយណហៅខ្យាក៏ព្រះខ្យាព្រះមែមួយក៏ព្រះសាងព្រះតោព្រះកង់ព្រះពុះឆោតើអ៊ីមងញូដែលហូខ្យអសោះណាទីអីបើណាបោរចាំកាត់បញ្ជីបើហៅងាក់សៀមញូហៅព្រះហាមហូបកងញូហៅព្រះខ្នាក់ញូហៅព្រះលុញប៉ែអីពេញគេអប់រំញូពេញស្មៀងពេញថាហូអល់ឡោះពេញគិតអល់ឡោះចុះទៅកាត់ត្រាប់ពេលហាហើយនេះគង់សៀមហងជារានរបស់ហើយថ្ងៃនេះក៏កាត់ប៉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 ណាថ្ងៃទេប៉ណ្ណាហើយអ៊ីនំទុយប៉ណ្ណាហើយកូននំទុយប៉ណ្ណាហើយនំយិនយ៉ានំទុយហើយផ្លែខ្លាអាចញោហើយខ្លាញោមទិនយ៉ែនេះអស់សុផាន់តែពេលប៉ណ្ណាទេកអាមុខដែលចំពោះតែអ៊ីខ្លានំទុយណាអាម៉ាស្មៀងទៀតតែលះយ៉ាប៉ណ្ណាញ៉ហូវយ៉ាកកយ៉ាខ្ជួរកាងកាន់តែស្មៀងតែអើទីញ៉ហូវយ៉ាកញ៉ាញ៉គ្រាន់តែត្រាក់ហងយួលទីងក់ត្រៃកងាក់ក្រណាអល់ឡោះតាឡាពិត 100% ឬកងាក់នឹងខិនពេលនេះសៀមយំឬកងាក់មកគ្នាយំម្លាស់តាឬកងាក់មកគ្នាតែគូសុហ៊ូអល់ឡោះឬកងាក់មកគ្នាហងពេលនេះសៀមអបហ្នឹងតងអត់គេកងាក់បោញថាបោញកាត់ទីនេះអូហ្នឹងហើយតែស្មៀងបោះទៀតទៅពីកោទៅហូបប៉ាណាស្មៀងទៅប៉ាណាអើទៅប៉ាណាសិគិតណាគេថាសិគិតសិគិតដូនណាដូនណាបើទៀតអោសិគិតអោណាឡះកាពីសិគិតណាគេបាទព្រោះនេះឡាសិគិតយត់កោលុយកាក់លុយបើតែអូកោកថាសិគិតអូតែពីកោហូលុយទៀតអាចកាសក់សកាត់ឬក៏ចំណាយឬក៏សត្វកោះពេលគ្នាពេលនឹងទុយសប់ប្រមែអាចឆ្នេះកោវើបងាត់កោហូកៃងាក់អូកៃទីឡាហ្នឹងកែនេះការប្រគួតបច្ចេកងាក់សៀមមិនយកបោះទៅប៉ះអាកាសពេលថ្ងៃទៅទីនេះណាងាក់គេម្នឹងបោះយកចាំទៅកាត់ពេលថ្ងៃមិនហើយងាក់អោបោះអោយតែងាក់មិចរបស់អល់ឡោះសម្រាប់ថាគាត់ចាប់ដើមដំណើរការកាត់អាម៉ៃបតសៀមគេរបស់ថ្ងៃណាមយ៉ាងទីប៉ុលសួរហើយមូហាម៉ាត់ហើយបោះអូថោហើយយ៉ាងកុបឡាអ៊ូកម៉ែជាងប៉ុលតខានតែនិនយេសគឺយ៉ាងកងក្លាកលើនឹមទុយបាទឥឡូវយើងនិយាយគ្នាញើណាយថាមិញញើនឹមទុយណាគាត់ថាអារម្មណ៍ដែលថោលញើនឹមទុយអាសាគេគាត់ថោទៅគឺងាក់សៀមអូក៏ទោះប្រើចំណៃញើបឹងក៏ទោះផ្លែកណ្អាវវិញបឹងក៏ទោះកងប៉ែញើក៏ទោះអប់រំញើក៏ទោះតបតាញើក៏ទោះណាអៀកខ្លាញើក៏ទោះមិញញើអិនញើដើម្បីពួកញើអប់សោជួយពួកញើណាតាជួយញើមែនមើលអោញើតាអាយអូព្រះទានណាមអ៊ីឡាណាមយិទ្ធញោតែងាក់គេសក្រណអល់ឡោះណាបោញព្រះត្រាច់ឯសាតែបើតែងាក់គេសាអូកណែកពួកអ្នកអនកាទោសិសាកោពុំនិសិរលកោអ្នកអត់ទោជិយើប៉ណ្ណោអោយអាវាតែពាក្យដំណើរណាបើតាទេបោះលេនិនយើណាកាយនេះរបស់ត្រាច់នេះហូបណៃគេអូប្រយ័យគេអត់មែនងាក់គេសាពេញតាអូសៅកាងកាយនេះនេះគឺនេះទុយកាទោះនេះខ្លាញ់យកហៅអបែដហៅគេដាស់ស៊ីសាអបែរបញ្ញោអិនញោអប់រំញោតបតាញោក្រណអល់ឡោះពួកសាមកើបត្រៃប៉យទៅចាក់អៀត្រៃនេះប៉យមិនទេណានេះតែបើទៅញ៉ាំលែប៉ែណោបអានណានណាតោះស៊ីកាក់ទីកាននេះអូលែប្រៃអាពេលទៅប៉ាវដូចនេះឬក៏អារម្មណ៍របស់ទៅញ៉ាំពាក់មកថាលីនិនទៅបងយើងបើឡាប់ពូនទីលែជួបអុកដែរទៅពាក់អារម្មណ៍មកទៀតណានណាញ៉ាំទៅនឹងទួយអ៊ីអណានណាអាចាណានេះយើអារម្មណ៍របស់ទៅញ៉ាំស៊ូងាក់ក្រណាក់ឡាទៅលែពិតអូ
ងាមតអរំដល់កាលមួយប៉ះណាមកនេះទួយថ្ងៃនេះកាគេខ្លាចយកដឹកខាតកាកងយូកាអប់រំយូដើម្បីកាទមសុខាមួយប៉ះណានេះមកអល់ឡោះតាឡាវេកាមួយសុខាអាពីទៅនេះពិតប្រកបយ៉ាងណោណាអាម៉ាល់ទៅតណែមកនេះញាក់មកលងដល់សាមនុស្សាហើយថោមនុស្សាលាថ្ងៃងាដល់សាញូណាញាក់បោះទៀនអូហើយនេះក្បើអូញូនេះក្បើយថាអ៊ីប្រាំនឹងទូលញុំយោមបាក់ទៅហិញញ៉ែលែកនេះយើមកប៉ុតទីណាអេខ្លះមកអល់ឡោះសុខាតាឡាកូនយលាក់ថ្ងៃនេះក្បើណាមកយបតេណាហងពួនមិសាមយងកូនយលាក់ថ្ងៃនេះវក្បើហើយនេះថាដឹកឡាននឹងទុយថាកងបើនឹងទុយថាញុំយមកងញុំនិសៀនេះណាពីលែកតែខិនងាក់អីកូនយមនិសៀហៅរមិសាមយងនេះណាយើណាអូហើយនេះក្បើនេះណាយើចាប់យើប៉ះណាគាត់តមណៃណាអាក្រាទេទីតោបានអល់ឡោះទៅយអល់ឡោះចាមូហាំម៉ាត់នេះចាអាលីនេះមិនទុនយារកាតបុញបឹងកាតកោញូកាតបុញអាញកលកលាបោះប៉ះណាកោកែវិញ្ញាណអរតឡាញកុំមកតែងាក់នឹងពេលនេះណាទីនេះលំបើណាប៉ោញតិចប៉ប៉ប៉ងាក់ប៉ោនេះយើហើយងាក់ខ្យោនេះសៀបោះឬងាក់យកកៅពូទៀតអំណាស់វិញ្ញាណចំណើការញ៉ែម៉ែយើពូយកដាក់ហាយគេសុប្លីម៉ែទីផ្លាស់មួយឆ្នៃកោកាងាក់ខ្យោហើយហើយអល់ឡោះយកប៉ោយឡាអីនេះបងឲ្យអាម៉ាប់ឯងកិនអូដល់ទួតាទីនេះរកអក្រាទេប៉ោញសក់ពាក់ម៉ៃអោប៉ោឡេលំអាចិត្តស្រស់ប៉ោឡេកសក់ពាក់លំតាយបោះហើយប៉ាគេក៏លាក់បាំងនឹងសិទ្ធិតែរបស់ហើយនឹងប៉ោញសក់ពាក់សិទ្ធិតែភ្លេចម៉ៃអៀននេះនេះកែនេះម៉ោនេះងាក់ខ្យោកៅឬងាក់ឡៅងាក់ញ៉ែឡៅមិតោគេគឺគេសាតាមនេះសៀថោកកថោកសក់ពាក់ម៉ៃនេះសៀរបស់ទៅពីអាគេក៏តែតលំតាយរបស់ត្រៃរកនេះហោហៃថោនឺក៏ថលអាយ៉ាគេអាយ៉ាក៏ថលនឺងាក់ខ្យោកៃតទីណាទីណោទំយកកែនឺឯងយ៉ាឯងកោថលនឺទាំងអាគេវិញតាយណាលំតាយហើយបោះអូដល់ពីអល់ឡោះតែលក្ខិនព្រះទីនេះដែលគេក៏ឡៅណាតាយបើមហុំសែញ៉ែឡៅងាក់ទុសាគេណាអល់ឡោះសុបតាឡាគេតែកលកោសក់ពាក់អាគេក៏ហៅតែលាក់បាំងលំតាយរបស់ពាក់មកយោះនេះទុសាដែរតែអំតាដូចនេះមិនតើដល់ណៃបកកញូទៀតក៏ទាំងទុសាគេម្នឹងមិនតើគេដល់ណៃបោករួមកាដល់ណៃអាម៉ាសៀមហើណាកញូនឹងអាគេម្នឹងអើសកាត់ហ៎កូននឹងទុយយ៉ាងកាត់ម៉ាន់បោះលំតាហើក៏ហើអាសាមកាគេអាសាមកាសៀមអាសាមខិនកតងនេះអាសាមខិនកតងទេបែបយ៉ាងគឺមិនតើរួមសំកាណាអូហើនេះនេះនេះគេទេអងអងថ្ងៃពេលនេះហោថាលហាញ់អាគេអូយ៉ាសៀមហោថាអមែនតែពេលអ្នកក្រាទេបោះយើកោទីណាទីណោបោញសក់ពាក់មកចាសៀមក៏ទោមដល់ទេចាយ៉ាក៏ទោមដល់ទេកោទីណាទីណោបើថ្ងៃទេណោបើថ្ងៃបើគេណោតាគេងពេលនេះយបានអាយ៉ាកំនិសិហូអល់ឡោះសុបានតាឡាយបោញបង្ហាញច្បាប់រឿងពេតម៉ែម្នាមតាថ្ងៃគេបោះរឿងពេតដល់តាឡាបង្ហាញថ្ងៃគំរាបបោះបាត់ញ៉ែប្រែប្រួលយើហូបក៏បោះទៅរួយរាយបោះអញ្ញឹមបោះទៅធម្មតាយានីអូឯបោះគឺប្រែប្រួលស្លាស់មកឯបោះទៀតទៅវល់ថ្ងៃតំកាយានីឯបោះព្រះហែឯបោះលបាស់ជាងនឹងទួយទៅទៅញ៉ែដល់ហៅហៃកងអូនអកែលបាស់ទៅលបឹបទៅកាគ្រិចជាងនឹងទួយដល់ហៅមែនមួយអីអូអិនលោកអិនគេកាជាងនឹងអកែពេលនេះថ្ងៃហៅគីអូហៃតងហៅអូតែដូចទៅព្រះហែពោះកងពោះតោគេឡើអើឆ្លាកាយកោមិនទុនយាយរកងាអោនេះកាស្មាអោកតូននឹងទុយអោកតូនកាន់អោកងាសៀមអោកងាអោថតតលែដើម្បីព្រះថៅដើម្បីព្រះមិត្តដើម្បីព្រះតុងតែពីហៅហែកាន់ខ្វាន់រឿងទាំងអោណាប់ស៊ីណាប់ស៊ីពួកនោះអារម្មណ៍ណាប់ស៊ីណាប់ស៊ីគឺទុយណៅទុយណៅអោម៉ាក់ក៏អាចតុងនឹងអោកឯងទុបសាងក៏អាចតុងកោអោកឯងអន្ទួននឹងសេះក៏តុងកោអោកឯងហៅតុងកោទៅពីញ៉ាយោអាទីណាពីលែនេះណាប់ស៊ីណាប់ស៊ីទុយណៅទុយណៅញ៉ាហើយហៅហៅអាម៉ៃកណៃគឺ
អឡោះខែវិញណាហើហើងហើនឹងមកវាបើកាអ៊ីអហើនេះអហើយ៉ាងណាកានេះហើមកវាបើកាណៃហើហើនេះហើណាកានេះបងយកជូនឯងណាកានេះណាកានេះកានេះហើគុនគេអនុម័តអូចប់លុយកៅហើយយកអឡោះអូព្រះទីកោះយកអឡោះបញ្ញាទីកៅអូអរឯនេះមនុស្សជាតឹងទូទំមែតឹងយោះកាក់នេះគឺពួកនេះស្បិតតែ2000ណារសល់ទាំងទូលមើគេឯនេះបងក៏ហោសិតគេតុងអម័តអងឯងយកទុំព្រះចាំមែចាំមើណា2នេះមេចវាយអម័តយកបោលៀនណាកុំតែកំហុសប្រតិណាតណៈសុបិនតែណាពីអតាមតែកំហុសបបតែមសុខែម៉ៃណាពីកែកែកំតែកំហុសអាយ៉ាហាយ៉ាងយ៉ាងទីទីណៅយកទុំតែចាមែចាំមើណាតងនឺណាសុបិនតែពីណាចវាយរបស់ត្រាកំទីទៅពីកានយើណាហូវតែងអម័តកែដកែដល់សាគេដល់សាកំហុសម្លោះអល់ឡោះហូវគេពាក់បោះតងអូថ្ងៃនេះណាកោកកទីណាតណៅទូសាទុំទុំសៀមទុំទុំកុំមកណាំតាថ្ងៃកោកោនេះទៅពីលទុនយែបទងាក់មើទេងាក់មើងាក់តែងាក់តាណាពេលគាត់តែងាក់លោយកលោះហតាពេលលទ្ធផលចុងក្រោយមកយកម៉េចតំណាក់សាទេនេះយកលោះបេយកលោះចោនេះជិតកាប់តែងាក់ហតាទោះហតានេះយើយកលោះមកកូនចាក់ចាក់ចាំដាក់សាទេហតុំយកគេតែបោះទៅចាក់នេះយកគេអាបៀមគេបំដាក់សាកតែការចាន់សាការតោណាហែតែងាក់លោនពោះអាបៀមទោះបៀមក្លាប់បៀមបាក់កណាក់សាចាក់យកពីណាក់សាទៅមកចាក់សាកែកែញ៉ូលោនេះផលបនកងតែខំងាក់រយៈកាអធនមិនតាំងដូចនេះលោណាអាឡាតឡៃងាក់យថ្ងៃនេះបោះតខាលើអក្រិចនេះនេះងាក់នេះហូបទេនេះបោះយទៅតែងាក់មើតែនេះបាត់ពិសាល្អងាក់មើលោហូលោងាក់ងាក់តែលោលោងាក់អគេតាលោលោពីនេះតែអោលោតែស្មែសនិតលោតែបែកអានលោតែស៊ីគីលោតែតង់នឹងទួយលោតែងាក់គេលោណាកាទីអាឡាតឡៃមិនពេលហើយនេះផលប្រយ័ត្នដែរគំទុនយែក៏ពេលហើយនេះចាំណាហើយពីនេះតែម៉ាសាអល់ឡោះបោះតែថ្ងៃនេះអរំស្បាយណាពួកគេក៏ងាក់អងក៏ហូស្មៀងអងមិនស្មៀងផ្លេះផ្លោះម្លាមតាមកុសណសណិតអគេអសណិតបើសណិតសណិតក៏បោទៅចាំងតែងាក់បោទៅថ្ងៃបើទៅងាក់អងចាំសណិតនេះញ៉ហូគេលោអមតែថ្ងៃទីណាយានបានតែអក្រាតេចភុសនៈបតានិយោសោះទៅផ្ទូផ្ទូផ្ទូបុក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 ទីណោផ្ទូអើផ្ទូសកាត់ផ្ទូអាងាក់ជីផ្ទូគេកាបុកបុកទីណោបើចាស់មែនសុរានេះចាស់សតកោះនេះចាអើសុរានេះចាងាក់សៀមចាប់កោអានចាសគីតស្ពេសនេះមិនសុសវិលលះណាគេកាកែកែនេះកែណាញ៉ៅអោទីឯងយកណសនសនសនតនពួកឯងនេះឯងឯងរំធុតចិត្តណាឯងហ៊ុតអល់ឡោះសុបានតលេតលេតឡងហាកៃអក្រាតេល្មួយលះសាធនទេហាកៃអល់ឡោះសុបានតលេជំនុំជំរះហាកៃអក្រាតេហាកៃអក្រាតេគេសមូលល្មួយលះសាធននេះជាហៅអាយអង្កៃលែហើយយ៉ាំថាកណមេកតាអូដល់សាគេតែបងញូទៅរន្ធត់ញូទៅផៃតើញូរយ៉ាគេពោជំនុំជួខ្ញុំញូមកសុខែឬមរកាញូទៅផៃបរំញូពោអាកាយកែមកកោនេះផ្ដាក់អងអងមនេះស្រែកហៅរបស់ញូទីទីអាម៉ារបស់ថ្ងៃយ៉ាអាម៉ាទេបងញ៉ាខ្ញុំសៀមហៅរបស់ថ្ងៃញ៉ាហូបផ្លាក់លែទេអូហូបប៉ះពណ៌ទៅគ្រប់សាច់ទេអូតែអាម៉ានេះកណៃពួកហៅទូសាមកសិតឯហៅតែឌីមសិតផៃសិតហួយសិតសប្លែម៉ែយាយតែងាក់ទូសាបំទៅឯហៅម៉ាំទៅអិញនេះម៉ៃដល់សាគេដែលទៅហួយថាកាយរកាយសិតចៃនេះបោជនុមកាសិកិតយកបុរកាយទៅហួយទៅផៃហងស្ពកឯកាយពាក់ជូរកត់របស់ទីឯហៅរបស់ទីមកទីអិញនេះយាយអមាររបស់ទីឯបោងាក់ទូសាញលោមកកហៅរបស់ទីពីលែថ្ងៃនេះហៅរបស់ទីមនុស្សអក្រាតេនេះគឺតោនេះហាំទៅញ៉ៅអាតោសើលបែកញ៉ៅតែពេលមកតាមទៅញើឬក៏សើចបែកញើណាបន្ទងតែបួរតែណែស
្វាក់ស្វាក់ចម្រាញ់ហ្នឹងឯងមិនហ្នឹងទៀតឡុងគាត់ឡុងហ្នឹងឯងញុកញ៉ាំនឹងកងពពើមើលបែបបោកតិចអូឡុងហ្នឹងគឺឡុងហោសថាកានកោហលមួយដែលសាធនណាអងមិនម៉ៃហ្នឹងតែយ៉ាសិគិតយ៉ាតានឹងអល់ឡោះទៅបលូរងអាម៉ៃបតាយកហ្នឹងឯង blessing ហ្នឹងអល់ឡោះតាឡាងងាក់ងាក់តាឡាងកសាងកាក្រាត់កំជឹងកំណាក់ទៅថ្ងៃទៅពីកោថ្ងៃបោះជឹងមកវិញបបោមួយយ៉ាងទីនៅហុំហាយកាជីទីអូរហុំហាយកាមួយយ៉ាងទីពេលចាំថាអូឯងនេះស្អីកាកាខិនទុយកាញើខិនមោតាហាយកាញើតាពីខិនគូញាគេគូញាខិនណាហូយ៉ាខិនអូមកលកោខិនតាញកោបងតាអស់បងកាមួយវិញអត់ខិនតាញកោបងស្លាស់ទៅឌីដលោតណាលោកកាន់ទុនយ៉ាតណាទីនេះកាខិនតាមិនតាពីបងញ៉ាបងតាអូខិនរងចាំមកចុះក្លាខិនរងចាំមកងាក់បងតាទីឯងអត់ឡោះទៅលេញយោពេកមកតែកាមតោតនេះបើតើកាយណាសអត់ទៅបន្តឯងតៃបើជួកាចាក់តើកតាងកិនកិនទូណមោតាណាខិនងាក់មកលោណាកិនតោតតែគេអីខ្លាំងនឹកចោអត់ទៅនេះបើតៃឈិបណៅបើហួយយ៉ាងកាភៀលវិញតៃជួនបោះឲ្យណាស់វិញតៃជួនបោះហួយយ៉ាងកោសៅគេនិយាយនេះយើតែយកភ្នាក់រំលឹកតែអារម្មណ៍តែហើយតោកតាអ៊ីមជាទីឯងAllah SWT បញ្ជាទីឯងយកទៅខ្ញុំយកទូទូងាក់ទៅយកទៅទូទូងាក់មកស្ជាធ្វើមកជាគឺគឺគឺប៉ាន់ច្បាប់តែលែបញ្ជាហាទីណាញាតាផ្លេតម៉ៃញាពាក់ម៉ាគឺនេះគឺទេសព័ត៌មាននេះព័ត៌មានប្រតិកម្មនេះបញ្ញាកម្មទេសសពអបយ៉ាងហាគ្នាប៉ុណ្ណេះទីប៉ុណ្នេះទីដល់ទេសសពអបយ៉ាងទាំងអស់ជីវិតទីឯងអត់តែលែញាតិគេទីម៉ៃទីម៉ៃទៅញាប៉បពេលនេះចាប់ដែរណាអធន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 បាក់តាមដកអាអាកាសកែណៅបងកែអត់ធន់ធន់កែបុតេសវឹបអពាក្យកណាជីវិតឬក៏ជាងអង្គទៅមនុស្សអត់ធន់ធន់កែបាក់ញ៉ែកមុនអាប់លោចាប់ដើមបើក្លែផ្លាផ្លោឌិកអីនឹងក៏ឌិកអីក្លេះក្លៅក៏ក្លេះក្លាយឌិកញ៉ាណាទោះបែកណាតោះនេះក៏ក្លេះហើយចាប់ដើមមុននេះជីវិតថ្ងៃនេះជីវិតពេលនេះជីវិតមុនជីវិតតែនេះអូសបាយលោខិននេះខិនទេហោះអីលែលែខំយលែនៅកណាគឺជឹងបណ្ណវិខិនញ៉ាគេសាជឹងបណ្ណវិពេលគាត់តែតពឿននេះណាខណៈប៉ោះជឹងប៉ោះខណ្ឌគេគឺជឹងមិនមែនអារម្មណ៍របស់តែញ៉ាកំឡុងរបស់តែញ៉ាខំយកញ៉ាធូសប៉ោះញ៉ាព្រោះតែតែខណ្ឌគេសំថាលិចប៉ុន្តែពេលគាត់តែថាមោមើលណាំប្លោះណាអារម្មណ៍តែញ៉ាលុយខណ្ឌគេឯងមោញ៉ាឌីដោណានហោញ៉ាព្រះខ្លាញ៉ាឌីឌីឌីទេចောက်នេះចောက်ទេណាយីឡែប៉ោះញ៉ាបាំងសិតបាំងសិតត្រឡប់មកអល់ឡោះសុបន្តតែមួយញ៉ាវេទីណានោះគឺប៉ោយទៅព្រះទីណាដើរដើរនេះយើដល់ពេលព្រះទីនេះតាស់អូភ្នាក់លើកអារម្មណ៍អូកាយជាមតែគ្នាកពុងអាមានកះកពុងសិគិរកះកពុងសតកះកះកពុងអេកងាគេសាសាដើម្បីកោអាករកះបោទៅខ្លួនព្រះតែជានេះតែពេលក៏ពោមួយវាណាហោហាយកាំងគាត់អើចាប់កាហន្តាជួយហោអូកៃនេះបញ្ជាលែតែលែដាក់អត់តែលែងជិះបេតិទិវព្រោះតែលែងជិះបេតិនេះពេលបាក់តាមខះប្រមុខទេព្រោះតែលែទីបញ្ចប់តាមបើទូលទូលឬក៏តាមវិញនឹងកែកែទុនយាជីវិតទុនយាគឺយកទូលទូលនេះបោះជើងនេះសេះជិងទូលទូលមកព្រោះតែសិនខានទុនយាគឺយកឆាជីវិតទូលទូលហាសានេះយើបោះជីប៉បជិងទុនយាជុំនេះសេះប្រមហើយបោះមកទីទីទីប្រោះបោះទៅតាហាតែពេលបោះទៅតាហាប្រោះបានកែប៉បស្រែនទឹះងាយយមយាពេលវិញច្បាប់សរសៃគេជិបចាប់ឲ្យដងទៅដូចហ្នឹងមិនញ៉ែលតាយមិនកែម៉ត់មួយយាទេយើអោអ្នកចតានទីក្លៅវលាយហុទអាឡាតុអាមិលមីស្គីនអ្ហ៎ណពោតខាឡាគេគុំបឡៅគមែនទីសាញហៃគឺគេគុំអៀកខាងនឹងទុយអូ
អៀកខ្លាំងយំញ៉ែនេះគឺយកអៀកខ្លាំងយូនៅមកញោមញ៉ែនៅនៅតបតាញោអប់រំញោព្រែមចំណេចំណេអាហារបឹងតាតោខនអោគិតដាក់តែព្រែខ្ញុំណាយកកតែខិនបើណាពុកយកនៅពីលបជីរ៉ានអៀកខ្លាំងជីរ៉ានគឺនាំជីរ៉ានយកកហើយនាំគ្រប់ឯងនៅពីលនឹងនៅតែខនអោសៀមតែខិនបើពញីតែខិនដេពញីដេប៉ាំតានិយាយតែខិនព្រែញោដេពញីប៉ាំតាខិនព្រែជួអោសៀមខិនបើពញីថ្ងៃណាពីបឹងណាមកកថ្ងៃគេនាំញោយកកនាំឯងយើអោតាពីលហើយនៅអននៅពីលកាហូអ៊ីម៉ានអូទេស្មៀងទេអើទេសកាត់ណាក់ជីវ៉ាតាអឡតឡាឡាពីលហើកាហូអ៊ីម៉ានអូចាប់អើរបស់ទីឯងជាកម្លាំងធាតអាសាសកាត់របស់ទីឯងជាកម្លាំងធាតអាសាជាអល់ឡោះដែលអល់ឡោះតាឡានប៉តែមូហាម៉ាត់ជារ៉សលជាកម្លាំងធាតអាសាសកាត់ជាកម្លាំងធាតអាសាណាក់ជីជាកម្លាំងធាតអាសាល្មើធាតសំកានេះជាកម្លាំងទៀតតងនឹងទួយអាកាទួអូគេកំឡុងអ៊ីម៉ានទៅពោយពេលល្មើចំណុចនេះតាមជាអល់ឡោះស្មៀងសកាត់អើណាក់ជីនេះជាកម្លាំងលក្ខណៈពេលប៉អាជីនេះប្រព័ន្ធដាសាកិកញ្ញូផ្លូវការប៉លែហើយនាំជីរ៉ានហើយយកកណ្ណាំរូបឯងមិនពីលក្ខហើយអ៊ីម៉ានពីដល់នឹងនឹងតែងាក់មកនេះងាក់ពីអល់ឡោះតាឡានេះល្មើចំណុចមកបោកសំមកនេះព្រោះថ្ងៃងាក់ពេលតាយរបស់ថ្ងៃជំរុញងាក់លើសៀមនឹងទួយហ្គោនឹងទួយអៀកឡានឹងទួយអូណាចាល្មើផ្កាក៏តែងាក់មកនេះនេះថាកងានយ៉ាអោស្មៀងយ៉ាអោណោថាវអើយ៉ាអោណោថាវសកាត់កានិចយ៉ាអោថាវជឹងហៅកំឡាំងធៀតដើម្បីជំរុញតែថ្ងៃតែងាក់សៀមនឹងទួយងាក់សៀមមកកានអោប្រហែលជាអាម៉ាល់កងពោចែវិញមួយនេះណាព្រះការជឿជាក់ពិតប្រកាសអោយើជឹងយើងអាចជំរុញតែរបស់ថ្ងៃនឹងងាក់ការដែលអត់តែងងនឹងទួយអ៊ីក្រាននឹងទួយយ៉ាងកាត់បានអោណានេះពីលែនណានេះពីលែឡាយូមីនវ៉ាហាតគុំហាត់តាយូហាប់បលីអាគីហ៊ីម៉ាយូហាប់ប៊ុលណាហ្វស៊ីអ៊ីម៉ានអូអាកាងកាងផោះហើយលុះត្រាតែហើយនាំជីរ៉ានរបស់ហើយអៀកខ្លាំងជីរ៉ានរបស់ហើយណាថែរសាញូអៀកខ្លាំងញូយកអៀកទីអ៊ីគូទីឯណាវានាំញូយកនាំថ្ងៃពីលានិនមកកះហើយណាហូអ៊ីអ៊ីម៉ានអូអ៊ីនានេះជីលែថ្ងៃបោះញូតែលថៃហៃបោះញូមទុយវរបស់អង្កានទៅហៃហៃមិនជិះថ្ងៃហូអ៊ីម៉ានអូយើកណានណាខ្ញុំនៅពីលានិនយើអាពីលានិននាំវាកាយហូនាំយាថ្ងៃហូឯងអូហូអៀកខ្លាំងយ៉ាងកាយយកអៀកខ្លាំងឯងអូថាណៅលេថ្ងៃនោះអ៊ីម៉ានអ៊ីម៉ានអោយើមិនចាំហើយអន្ទួនមកខានចាប់វិអង្ជីមកខានចាប់វិមកខានអូតែខ្លួនឯងថ្ងៃថាយើជួសជាមួយឯងទាំងណាថាយើជួសអ៊ីម៉ានរបស់ទាំងថាយើយើនឹងភាសាដែលប៉លយ៉ាងប្រឡោអូកម៉ែគឺម៉ែទីសាយើលើមទុយហូខ្វល់អោតែនឹងកាន់ម៉ាន់កោខ្វល់អីឯងកាន់ដេះពុះដេះកោកាន់ងាយកោគឺបងអូកាន់កាលានោះតែមាននេះចាប់យើខ្ញុំប៉ចាក់អ៊ីតាលហើយងាក់សៀមញូក៏ប្រែហើយហើយចំណាយលភិសតាទៅចាប់យើនេះដែលក៏ប្រាប់ហើយលូនតើអ្នកគេជាទីប៉ហ្វវ៉ៃលុនលិលមូសលីនម៉ាកាចលាការនั้นសម្រាប់រាងរាងកងស្មៀងយេអាមកគេគេបកស្រាយលើគេប្រឡោអូកម៉ាជីអូដល់អូកម៉ាស្លាមពីតអុយនេះនេះហើយស្របការណាប់លុយយើនេះប៉លហ្វវ៉ៃលុនលិលមូសលីនរកការវេលគឺសម្រាប់ឬក៏ពួកចលាការណាចែកហើយចែកកពុស្មៀងណាពួកចលាការពួកបណ្ណាសាណាពួកអាសាព្រីបដណាចែកទាំងកពុស្មៀងនេះក៏កិនប៉ដែលចែកទាំងកាហ្វេកុសយ៉ាងទេអូមែនណាអងយកប៉ាំងច្បាស់ពីនេះប៉ដែលចែកកពុស្មៀងស្មៀងណៃអល់ឡាឌីណហ៊ុមអានសលាទីហ៊ឹមសាហ៊ូនកងទូពីញូកលៃមឹងស្មៀងតពីញូ
ហោនេះមកណែពីនេះយកជិមលូទៅបាក់យកបកខ្សែលូសិតយកក៏ស្មានឡៃបើណាស្មានឡៃតែដូចនេះអាសាតែស្មានឡៃពីអល់ឡោះអក្បាត់ទឹកពីបើយើប៉ុណ្ណាអារម្មណ៍បតែញ៉ែណៅកណៃទៅពីទៅពះបោះពនីបោះពនីសពបែបយ៉ាងលហោបោះពនីកែសាបោះពនីមរឹកបោះពនីគ្មានអ្នកតាចែករបស់ហួយប៉ោពួកលមិនត្រៃតាចែករបស់អល់ឡោះប៉ាត់បតតែពុពុពុបដងតែហួយប៉ោហួយតាហួយតាងាក់អាម៉ានេះប៉ោជួយមើលអូនអូប៉ោតែបោះក៏យើងញ៉ាំតាហូចជាសិផាត់គូសូមិនទៅសិផាត់ហួយអល់ឡោះមិនទៅសិផាត់គេអត់សោះតាចែករបស់យើងលក្ខញ៉ាំផ្លែវណាចែករបស់ផ្លែអល់ឡោះប៉ាត់ពួកងាំថោចាំតាម៉ានអល់ឡោះប៉ាត់ឡោះប៉ាត់នេះយីលក្ខស្មៀមមកញ៉ោប្លឹងញ៉ោរសជាតិញ៉ោច្បាត់ហួយអល់ឡោះសុនតាឡានតែស្មៀមក៏សផាត់ណាពីកែណានអូនតែពេលនេះផោញោមបាត់កាប្រាំងណាញយបដងញតវិពុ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 ញយអល់ឡោះតាឡាណាតែខ្ញុំតែពីធៀកគេអាសាអមឡាយកកត្រាហូលឺរៀងពនុត្រាញ៉ាគេអាសាឆុងពុញាតាជីកញតាឧទាហរណ៍ឬក៏ត្រានេះជីកអាកាត់បាត់បងនុត្រាឬក៏ត្រាបាត់បងគេគូនទៀតណាំទៅហុកតម្លាយទៅ10000អាពេលអាគេគូនហ៊ីញជីលហ៊ីនោះណាឬក៏ត្រាខណហូគេអាសាតែបើអាសាសានហូហូត្រាហូកមុត្រាឡោណាអរមតែបើអរមតែខណហូត្រាប់នេះណាតម្លាយទៅនេះណាអូកាយមួយអូនណាគេមួយកានជាលោយមទីនេះទីនេះពេលនោះអារម្មណ៍តែញ៉ាំពុបពុបពុបមិនតែហួតទៅកមុតឡោបានកាត់ពុបផ្លោះកាកណៃបុកឡាកហួតទៅកណៃផាត់នឹងកមុតកាមិនតែអារម្មណ៍យ៉ាងលេតមឺនត្រាប់នឹងបាត់ដោមកទៅទៅលុតពុបពុបពុបទឹករីគឺនឺត្រាដាស់អបញ្ញាំអិនវិនាសាយគ្រោះថ្នាក់លេ7000ឬគេលេ30ទៅបោះនឺទៅញ៉ាំជិះលេអើតើបោះតែអារម្មណ៍តែឆ្លោនឹងមួយញោថងពុបពីទៅដៃផៃហួតនឺតែលេនឹងតាយពេលអារម្មណ៍តែកន្តដឹងមកបាក់អញ្ញឹមមកអីបោះនេះតែលេងើបនេះតែលេញានបងាមថាអត់កណ្ដោនេះតែនិយាយលេតែមើលស្ទេតែឆ្លោនៅណាប្រែដើម្បីណាក្ដោចយីយើនេះគេតែសពាត់មកគ្នាពេលមករកប្រាំងអល់ឡោះអ៊ុបរឡោះវ៉ាន់ខ្បាទៅហូអល់ឡោះមិនកាត់ហួយមិនបោកកាត់មកស្លាវបោកកាត់លួយគឺសពាត់តតអនិកានេះណាលួយគឺមិនយើណពីហងសបាត់ណពីក៏ប្រាំវប់ណក៏មកតអនកាតយឺមនឹងយឺមតតថ្មីកើតយីឡាម្សាលល្អិតមួនហងកាណណាពេលមកពីឡានពេលអល់ឡោះអក្បរអល់ឡោះអក្បរអេបាអត់ទៅពីតអេបាសបាត់មកនេះញុប្រែស្លាស់ហាក់បែបដូចក៏យកធ្វើគឺកោនេះយើមិនហើយនៅទីហើយកាយណាបើយើកណ្ដួយណាបដងកណ្ដុំខ្មៀតពេលញ៉ាំតល្មមនឹងប៉បប្រាំណាបែបដងញ៉ាំនៅទីណាតណាញ៉ាំហួយអល់ឡោះជិបបើយើមកស្លាស់អេបាបើយើយកតែហួយនេះទេលោកញ៉ានតែ